ស្វាគមន៍មកកាន់ Channel ខ្មែរ New Reader សូមជួយ Like និង Subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗមិនសរសើរមិនបានម្ចាស់គ្រឿងសម្អាង Brand នោះណាអ្នកនាងមាសសុវណ្ណរតនាបានចែករំលែកក្តីស្រឡាញ់ទៅកាន់តាស៊ីក្លូនិងអ្នកប្រមូលសម្រាមតាមរយៈការផ្ដល់ចចុចបាទជើងជើងទៅតាមដានទាំងអស់គ្នាជឿជាក់ថាពុកម៉ែបងប្អូនប្រកាសជាបានជ្រាបហើយថានៅកាលពីថ្ងៃទី8ខែសីហាឆ្នាំ2020កន្លងទៅថ្មីថ្មីនេះអ្នកនាងមាសសុវណ្ណរតនានិងស្វាមីបានធ្វើពិធីសម្ពោធផលិតផលគ្រឿងសម្អាង Brand Nuna របស់ក្រុមហ៊ុនដានាត្រីនៅ The Premium Sensok ទល់មកផ្សារទំនើប Eon 2ក្រោមការអញ្ជើញចូលរួមដ៏ខ្ពង់ខ្ពស់ពីលោកអគ្គនាយកហ៊ីងបញ្ញរិទ្ធនិងលោកស្រីអគ្គនាយិកាត្រីដានាផងដែរយ៉ាងណាមិញនៅការពិពេលថ្មីថ្មីនេះឃើញថាអ្នកនាងមាសសុវណ្ណរតនាក៏បានធ្វើឲ្យមហាជនជាច្រើននៅលើបណ្ដាញសង្គម Facebook ផ្ទុះការកោតសរសើរយ៉ាងខ្លាំងបន្ទាប់ពីអ្នកនាងបានចែករំលែកនូវក្តីស្រឡាញ់និងធ្វើទានទៅដល់ជនក្រីក្រដែលកំពុងជួបការលំបាកពិតៗហើយនៅក្នុងនោះផងដែរអ្នកនាងក៏បានជូនដូចជាបាយប្រអប់ទឹកសុទ្ធនិងថវិកាមួយចំនួនទៅដល់លោកតាចាស់ចាស់ដែលជាអ្នកធាក់ស៊ីក្លូនៅតាមផ្សារនិងអ្នកដើរប្រមូលសំរាមជាដើមទន្ទឹមនឹងនេះផងដែរក្រោយពីអ្នកនាងបានចែករំលែកអាហារបន្តិចបន្តួចទៅកាន់ពួកគាត់រួចមកឃើញថាអ្នកនាងមានសុវណ្ណរតនាក៏បានភ្ជាប់មកជាមួយនឹងសារដ៏វែងមួយឃ្លាដែលមានអត្ថន័យដូចនេះថាបេះដូងចែករំលែកមនុស្សគ្រប់គ្នាសុទ្ធតែឆ្លងកាត់ភាពក្រខ្សត់តែហ៊ានសួរថាហ៊ានទទួលស្គាល់ការពិតរបស់ខ្លួនដែរទេខ្ញុំមាននេះដោយសារតែការផ្ដល់ឱកាសពេលខ្លះខ្ញុំលែងចង់ស្មោះត្រង់ទៀតហើយព្រោះរយៈពេលជាង10ឆ្នាំមកហើយភាពស្មោះត្រង់របស់ខ្ញុំត្រូវបានគេមើលរំលងមិនឲ្យតម្លៃថែមទាំងទទួលបានពាក្យប្រមាថចោទប្រកាន់ថែមទៀតផងសូមអរគុណដល់ក្រុមហ៊ុនដានាត្រីដែលបានផ្ដល់ឱកាសនិងមើលឃើញពីគុណតម្លៃនៃភាពស្មោះត្រង់របស់ខ្ញុំទាំងពីរនាក់ជើងខ្ញុំទាំងពីរនាក់អាចមកឈរនៅចំណុចនេះគឺពុំមានដើមទុននោះទេគឺប្រើភាពស្មោះត្រង់សមត្ថភាពធ្វើជាដើមទុនហើយក៏ទទួលបានការសន្តោសប្រណីពីលោកអគ្គនាយកនិងលោកស្រីអគ្គនាយិកាជួយទំនុកបំរុងនិងផ្ដល់ឱកាសឲ្យខ្ញុំទាំងពីរនាក់សូមអរគុណលោកទាំងពីរដែលបានផ្ដល់ឱកាសដ៏មានតម្លៃនេះមកឲ្យខ្ញុំទាំងពីរនាក់ឲ្យក្លាយជាអ្នកកាន់ Brand Nuna ដែលជា Brand ទី2របស់ក្រុមហ៊ុន Dana Tree បាននេះគឺជាការបញ្ជាក់អំពីទឹកចិត្តដ៏ល្អពីសំណាក់បាទអ្នកនាងមាសសុវណ្ណរតនាដែលជាអ្នកបាក់កាន់នៅ Brand ដ៏ធំគឺ Nuna របស់ Dana Tree ដែលទើបតែសម្ពោធថ្មីថ្មីនេះនៅឯ The Premium Sensok ទល់មក Eon 2ហើយណាស់អ្នកនាងក៏បានចោះទៅចែកមកជាអាហារក៏ដូចជាឧបត្ថម្ភនៅថវិកាបន្តិចបន្តួចជូនទៅដល់តាតាអ៊ំអ៊ំបាទពូពូដែលគាត់រកស៊ីធាក់ស៊ីក្លូនៅតាមផ្សារហើយនឹងបាទអ្នកដែលដើរប្រមូលសម្រាមទាំងយប់តែម្ដងដោយយល់ថាប្រហែលជាពួកគាត់ឃ្លានទើបបានជាយកអាហារមួយចំនួនទៅចែកជូនពួកគាត់យ៉ាងនេះថ្មីត្បិតតែមិនបានចែកជូនដល់មនុស្សគ្រប់គ្នាក៏ប៉ុន្តែនេះគឺជាចំណែកមួយនៅក្នុងការចូលរួមជួយពួកគាត់ផងដែរបាទចឹងក៏សូមបញ្ចប់ព័ត៌មានមួយនេះតែត្រឹមនេះហើយកុំភ្លេចជួយ Like Share Subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃជួបគ្នាជាមួយខ្ញុំបាទវីដេអូក្រោយអរគុណសូមជម្រាបលា